ជាខ្ញុំព្រមទាំងលោកថ្ងៃនេះខ្ញុំសូមលើកយកលិខិតរបស់លោកគុណសេរីប្រហែលជាខ្មែរបារាំងម្នាក់ទៀតដែលលោកបានសរសេរជាការឆ្លើយតបទៅនឹងសំណេររបស់លោកសាំមីធេរីដែលជាបងរបស់លោកសាំរ៉ាស៊ីបានលោកសាំមីធេរីបានសរសេរលិខិតអ៊ីមែលជាភាសាបារាំងទៅកាន់លោកសាំរ៉ាស៊ីនិងសមាជិកគណៈបកសង្គ្រោះជាតិទាំងអស់ក្រោមចំណងជើងថាពាក្យមួយម៉ាត់មួយម៉ាត់សុទ្ធតែមានន័យសាខមោអោសបាទតើនេះគឺជាសម្បត្តិរបស់លោកមិទ្ធិរីបាទ Le 16 novembre 2017 marque un nouvel événement tragique pour ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017គឺជាព្រឹត្តិការណ៍សោកនាដកម្មថ្មីមួយសម្រាប់ប្រទេសរបស់យើងដូចគ្នានៅថ្ងៃទី7ខែមករាឆ្នាំ1979នោះដែរព្រឹត្តិការណ៍ទាំងពីរនេះមានមនុស្សដដែលទទួលខុសត្រូវតែមួយដូចគ្នាអ្នកប្រព្រឹត្តតែមួយដូចគ្នាហើយមានគោលដៅតែមួយដូចគ្នានៅថ្ងៃទី7ខែមករាឆ្នាំ1979យួនបានឈ្លានពានកម្ពុជាដែលមានហ៊ុនសែនជាអ្នកចូលរួមគណិត40ឆ្នាំក្រោយមកពួកនេះក៏នៅតែនៅទីនោះដដែលយួនមានចំនួនកាន់តែច្រើននៅក្នុងប្រទេសរបស់យើងហើយអាក្បត់ហ៊ុនសែននៅតែក្តាប់អំណាចដល់ដែរពួកយួននិងហ៊ុនសែនបានបន្តគោលដៅដដែលតែមួយគត់គឺធ្វើវៀតណាមឧបនីយកម្មកម្ពុជាទាំងស្រុងថ្ងៃទី7ខែមករាឆ្នាំ1979គឺជាថ្ងៃនៃការកាន់កាប់ដែនដីដោយយោធាមកលើប្រទេសយើងហើយថ្ងៃ16ខែវិច្ឆិកាឆ្នាំ2017ក៏គឺជាការដាក់ទស្សនវិជ្ជានយោបាយមកលើប្រជាជនរបស់យើងដែលនេះគឺជាដំណាក់កាលចុងក្រោយនៃការលេបប្រទេសកម្ពុជាដោយយួនក្នុងពេលជាមួយគ្នានោះឱកាសមាសឱកាសប្រាក់សម្រាប់យើងដល់ទៅពីរលើកបានរបូតផុតពីកណ្ដាប់ដៃយើងយ៉ាងគួរឲ្យស្ដាយជាទីបំផុតគឺជ័យជំនះរបស់ហ្វុនស៊ិនប៉ិចនៅឆ្នាំ1993និង20ឆ្នាំក្រោយមកគឺជ័យជំនះរបស់គណបក្សសង្គ្រោះជាតិក្នុងឆ្នាំ2013ប៉ុន្តែមេដឹកនាំនយោបាយរបស់យើងមិនអាចបំលែងនិងសង្យោគជ័យជំនះជាប្រវត្តិសាស្ត្រទាំងពីរនេះឲ្យទៅជាការពិតជាស្ដែងសម្រាប់ឲ្យបានមកនៅសុភមង្គលរបស់យើងបានឡើយដោយសារតែការផ្ទិនច្រឡំនយោបាយដដែលដដែលឬម្យ៉ាងទៀតដោយសារតែកំហុសនយោបាយដដែលគឺការជឿលើពាក្យពុះកុហកនិងការសន្យាខុសឆ្គងរបស់អាហ៊ុនសែនតាមរយៈការពិភាក្សាការចរចាការសម្រុះសម្រួលឬការសន្ទនាគ្នាតាមបែបបោកប្រាស់ជាមួយនឹងវានោះខ្ញុំសង់ចង់សុំបញ្ជាក់កន្លែងបន្តិចគេថាសូមបីតែបងប្រុសលោកសំរងស៊ីក៏លោកមិនពេញចិត្តនឹងដែលមានរឿងកន្លងមកហើយដែលលោកសំរងស៊ីហៅថាវប្បធម៌សន្តិភាពហើយឥឡូវនេះលោកសំរងស៊ីហាក់ដូចជានៅថែរក្សាមិនមែនហៅថាផាប់វប្បធម៌សន្តិភាពទេគឺការចរចាដែលយើងបានដឹងពីប្រហែលថ្ងៃមុននេះខ្ញុំបានយកមកចាក់ជូនគឺថាលោកសំរងស៊ីគាត់ថានៅពេលដែលហ៊ុនសែនដឹងខ្លួនដើរថយក្រោយគាត់នឹងបើកការចរចាហើយសម្បីតែបងប្រុសរបស់គាត់ក៏បដិសេធអំពីការចរចានេះសូមជួយស្ដាប់តទៀតដូចជាយ៉ាងណាក្ដីពលឺនៃក្ដីសង្ឃឹមថ្មីបានចែងចាំងឡើងសម្រាប់យើងនៅឯជើងមេឃមានដូចជាកាលៈទេសៈនយោបាយបែបនេះដែលក្នុងនោះហ៊ុនសែនបានត្រូវថ្កោលទោសនឹងច្រានចោលដោយសហគមន៍អន្តរជាតិទាំងមូល
ដែលពេលនេះគេបានចោទប្រកាន់ដោយត្រង់ថាវាជាអ្នកទទួលខុសត្រូវដោយផ្ទាល់ចំពោះកំហុសនយោបាយរបស់ខ្លួននោះយើងមិនបាច់ធ្វើអីច្រើនទៀតទេក្រៅពីរង់ចាំក្រៅពីសង្កេតមើលនិងរាប់ចំនួនការវាយប្រហារដោយសហគមន៍អន្តរជាតិទៅលើហ៊ុនសែនដោយមិនចាំបាច់ធ្វើអ្វីច្រើនក្រៅពីធ្វើការតវ៉ានិងបាតុកម្មជាធម្មតាជាពិសេសគណៈបកសង្គ្រោះជាតិមិនក្បីធ្វើអ្វីដោយផ្ទាល់ជាមួយនឹងហ៊ុនសែនមុនពេលដែលការដាក់ទណ្ឌកម្មទាំងអស់របស់សហគមន៍អន្តរជាតិធ្លាក់ទៅលើបរិសុទ្ធនេះដើម្បីឲ្យយើងស្ថិតនៅក្នុងស្ថានភាពខ្លាំងជាមុនសិនដើម្បីយើងបន្តមកទៀតអាចដាក់លក្ខខណ្ឌគឺដាក់តែលក្ខខណ្ឌប៉ុណ្ណោះដើម្បីដោះស្រាយបញ្ហានយោបាយនៃប្រទេសរបស់យើងដែលហ៊ុនសែនជាអ្នកបង្កជាអ្នកត្រូវតែទទួលខុសត្រូវនិងជាអ្នកធ្វើកំហុសទាំងនេះមានន័យថានឹងមិនមានការពិភាក្សាមិនមានការចរចាការសម្រុះស្រួលឬការសន្ទនាគ្នាផ្ទាល់ជាមួយនឹងហ៊ុនសែនទុយទៅវិញវាគ្រាន់តែជាលក្ខខណ្ឌដោយគ្មានលក្ខខណ្ឌដែលត្រូវតែទទួលយកមិនអាចបដិសេធបានសម្រាប់ដោះស្រាយភាពស្មុគស្មាញនយោបាយប្រទេសយើងប្រសិនបើយើងមិនត្រូវការមានទុកទោសមនុស្សលើកទី3ទៀតទេនោះតែម្ដងនេះច្បាស់ជាត្រូវចាប់ហើយសម្រាប់យើងនោះដើម្បីធ្វើដូច្នេះបានយើងសូមនឹងទទូចជាពិសេសចំពោះមន្ត្រីគណៈបកសង្គ្រោះជាតិទាំងអស់សូមកុំប្រើពាក្យដែលធ្វើឲ្យមានការភ័ន្តច្រឡំនៅក្នុងសេចក្តីថ្លែងរបស់ខ្លួនដូចជាការជជែកពិភាក្សាការចរចាការចងក្រងឬការសន្ទនាគ្នាដែលមានន័យច្បាស់លាស់សម្រាប់មនុស្សមានហេតុមានផលធម្មតាតែមិនមែនសម្រាប់មនុស្សវិកលចរិតដោយអាហ៊ុនសែនដែលគ្រប់ដង្ហើមចេញចូលរបស់វាមានតែរឿងកុហកបោកប្រាស់ឧបបត្តិដើម្បីរស់តែប៉ុណ្ណោះនោះមានភាសិតមួយគេថាជួនកាលអាក្រក់សម្រាប់របស់មួយនេះតែបែរជាល្អសម្រាប់របស់មួយទៀតយើងមានសំណាងអាក្រក់ច្រើនលើកណាស់មកហើយតើតែមេដឹកនាំគណបកសង្គ្រោះជាតិយកចិត្តទុកដាក់ដកស្រង់យកភាពល្អចេញពីសំណាងអាក្រក់របស់យើងដើម្បីបណ្ដេញចេញពីគំនិតនិងពីមាត់របស់ពួកគេនៅពេលថាចរចាពិភាក្សាសម្របសម្រួលឬសន្ទនាគ្នានៅពេលពួកគេនិយាយជាមួយហ៊ុនសែនព្រោះថាចាប់តាំងពីពេលណានិងដោយរបៀបណាដែលគេអាចពិភាក្សាពីផលប្រយោជន៍របស់ប្រទេសមួយជាមួយនឹងមនុស្សក្បត់ជាតិដែលតែងតែបញ្ចប់ជីវិតខ្លួនឯងដោយការត្រូវភួរក៏នោះចម្លើយរបស់ខ្ញុំដែលចំពោះបងប្រុសលោកសំអាស៊ីគឺអត់មានទេគ្មានពេលណាយើងត្រូវចរចាជាមួយពួកក្បត់ជាតិទេការចរចាជាមួយពួកក្បត់ជាតិមានន័យថាការចោះចាញ់ដូចដែលយើងធ្លាប់បានមានការពិសោធន៍កន្លងរួចមកហើយគួរឲ្យស្ដាយណាស់ដែលទោសប្រហារជីវិតនៅស្រុកខ្មែរបានត្រូវលុបចោលដោយបរិះរូបនេះផ្ទាល់តែម្ដងអរគុណសំមិទ្ធិរីខ្ញុំមានការចាប់អារម្មណ៍ចំពោះសម្បត្តិនេះត្រង់ដែលថាលោកសំមិទ្ធិរីលោកបានផ្ដល់មតិទៅឲ្យគណៈនំគណៈបកសង្គ្រោះជាតិកុំឲ្យធ្វើការចរចានេះជាការពេញចិត្តរបស់ខ្ញុំហើយដែលខ្ញុំក៏ធ្លាប់បានជម្រាបអស់លោកអ្នកពីคลิปមុនដែរឥឡូវនេះសូមអញ្ជើញស្ដាប់សម្បត្តិមួយទៀតដូចតទៅគុណសេរីមានសម្លេងរបស់លោកផ្ទាល់បាទសូមអញ្ជើញស្ដាប់សូមគោរពបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីនិងសូមជម្រាបសួរលោកសំមិទ្ធិរីដោយក្តីគោរពរាប់អានជាបឋម
ខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅយ៉ាងស្មោះដល់លោកដែលបានប្រកាសសូមអំពាវនាវតាមរយៈសារខាងលើនេះដល់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមិនអោយសូមចរចាទៀមទាអ្វីទាំងអស់ជាមួយពួកបដិការមុនពេលការដាក់ទណ្ឌកម្មពីអន្តរជាតិដើម្បីកុំអោយចាញ់ប្រៀបពួកបដិការនិងខូចប្រយោជន៍ជាតិយើងដូចនៅឆ្នាំ1993និង2013ទៀតខ្ញុំបាទសូមឯកភាពនិងគ្រប់គ្រងទស្សនៈនឹងការអំពាវនាវនេះទាំងស្រុងហើយក៏សូមសង្ឃឹមថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងព្រមធ្វើតាមការអំពាវនាវដល់សមហេតុផលរបស់លោកជាមិនខានខ្ញុំបាទក៏សូមរំលឹកផងថាគណៈបក្សសង្គ្រោះជាតិបានរលីបាត់តែសម្រាប់ពួកផ្ដាច់ការតែប៉ុណ្ណោះតែសម្រាប់ពួកយើងនឹងជាតិខ្មែរទាំងមូលហើយនឹងយោងទៅតាមច្បាប់អន្តរជាតិគណៈបក្សសង្គ្រោះជាតិនៅតែជាគណៈបក្សមួយស្របច្បាប់នោះដែរដោយហេតុថាយើងមិនអាចចាត់ទុកតុលាការលោកហ៊ុនសែនជាតុលាការពិតបានឡើយតែគឺជាតុលាការអយងទិញមុំមួយតែប៉ុណ្ណោះម្យ៉ាងទៀតខ្ញុំបាទក៏សូមសម្ដែងការគោរពដល់វិញ្ញាណក្ខន្ធនៃលោកឧបករបស់លោកគឺលោកសំសារីដែលមនុស្សមួយចំនួនយល់ច្រឡំឬចោទប្រកាន់ថាជាជនក្បត់ជាតិតែតាមការពិតដែលខ្ញុំបានដឹងលោកគឺជាអ្នកស្នេហាជាតិដ៏ល្អឯកម្នាក់សូមឲ្យវិញ្ញាណក្ខន្ធលោកបានស្ងប់សុខនឹងជួយតាមថែរក្សាជាតិយើងឲ្យបានរុងរឿងឡើងវិញជាថ្មីដល់ជាតិផងបន្តទៅនេះខ្ញុំបានសូមឆ្លើយតបទៅនឹងសារអេឡិចត្រូនិកមួយចំនួនរបស់លោកដែលខ្ញុំមិនទាន់បានឆ្លើយនៅឡើយដោយសង្ខេបដូចតទៅនេះនៅក្នុងសារមួយនោះលោកបានប្រសាសន៍ថាលោកមិនមានការពៀលោកសំរងស៊ីដែលជាប្អូនរបស់លោកទេតែគឺជាចិត្តខ្មែរយើងទេដែលលោកបានខំប្រឹងការពៀនោះលោកមានប្រសាសន៍នេះពិតជាមិនខុសទេដោយហេតុថាលោកសំរងស៊ីមុនពេលលាលែងគឺជាអ្នកទឹកនាំខ្មែរដ៏ល្បីល្បាញម្នាក់ហើយជាមេបកប្រឆាំងដោយខ្លាំងជាងគេប្រឆាំងពួកបដិការដូច្នេះបើលោកការពៀក៏ដូចជាលោកការពៀជាខ្មែរយើងអញ្ចឹងដែរពិតជាមិនខុសទេចំពោះខ្ញុំបាទខ្ញុំសូមជម្រាបបញ្ជាក់ផងថាខ្ញុំបាទមិនមែនជាអ្នកនយោបាយអ្វីឡើយហើយក៏មិនដែលមានទំនាក់ទំនងអ្វីនឹងលោកសំរងស៊ីឬលោកកឹមសុខាក្នុងប្រការណាមួយដែរតែខ្ញុំបាទគ្រាន់តែសូមសម្ដែងនៅទស្សនៈនយោបាយផ្ទាល់ខ្លួនខ្លះៗតែប៉ុណ្ណោះហើយនឹងសូមទុកជូនប្រជានុរាស្ត្រខ្មែរយើងវិនិច្ឆ័យទៅតាមសតិសម្បជញ្ញៈនិងចំណេះដឹងរៀងៗខ្លួនទៅចុះចំពោះខ្ញុំនឹងកូនខ្មែរមួយចំនួនលោកសំរងស៊ីឆ្លប់ជាតួឯកដ៏គួរឲ្យគោរពស្រឡាញ់ម្នាក់ដោយសារវីរភាពផ្សេងផ្សេងរបស់លោកហើយមានមនុស្សម្នាក់បានទាំងនិយាយថាគាត់ប្រៀបបានដូចជាព្រះមួយអង្គអញ្ចឹងសម្រាប់ពួកកម្មករមួយចំនួនដែលគាត់ធ្លាប់បានជួយក្នុងពេលក្រវេទនាខ្លាំងហើយចំពោះរូបខ្ញុំផ្ទាល់នៅពេលដែលគាត់ល្បីល្បាញខ្លាំងគាត់ឆ្លប់បាននិយាយទៅថាប្រសិនបើលោកសំរងស៊ីជួយប្រទេសខ្មែរមិនបានទេនឹងគ្មាននរណាអាចជួយបានឡើយក៏ប៉ុន្តែគួរឲ្យសោកស្ដាយណាស់តែរហូតមកដល់ពេលនេះគាត់បែរជានៅមិនទាន់អាចជួយស្រុកយើងបានទៅវិញតែផ្ទុយទៅវិញស្ថានភាពបែរជាដុនដាបខ្លាំងឡើងខ្លាំងឡើងរហូតធ្លាក់ដល់ចំណុចសូន្យវិញតាំងតែពីថ្ងៃទី16មិថុនាឆ្នាំ2017នេះ
ពិតជាគួរឲ្យសោកស្ដាយប៉ុណ្ណេះណាដែលរឿងប្រទេសជាតិយើងបានប្រែក្លាយទៅជាយ៉ាងដូច្នេះហេតុដូច្នេះហើយបានជាខ្ញុំបាទនឹងកូនខ្មែរមួយចំនួនអាចមានសិទ្ធិសូមឆ្លើយនិងសូមដកសេចក្តីទុកចិត្តទៅលើលោកសមរងស៊ីបន្តិចហើយហើយពួកយើងមិនមានដកសេចក្តីទុកចិត្តដោយអត់ហេតុផលនោះឡើយតែមានរឿងច្រើនចំណុចដែលយើងពិតជាពិបាកយល់ហើយដែលខ្ញុំសូមរៀបរាប់ដូចតទៅនេះទី1នៅឆ្នាំ1997ហេតុអ្វីបានជាបន្តពីរដ្ឋប្រហារព្រៀមមកលោកសំរងស៊ីបានសុកចិត្តព្រមចូលទៅភ្នំពេញដើម្បីចរចាតាមការស្នើសុំរបស់លោកហ៊ុនសែនត្រង់កន្លែងនេះខ្ញុំសូមជម្រាបពីរឿងដែលក្រោយដែលមានរដ្ឋប្រហារពីឆ្នាំ97ហ្នឹងគឺគណៈបក4បានបង្កើតអចលនាមួយឬក៏ក្រុមមួយហៅថាសម្ព័ន្ធអ្នកប្រជាធិបតេយ្យបាទគឺដែលមានគណៈបក4គឺគណៈបក Lota សឿនសានគណៈបក ហ៊ុនសំពេចគណៈបក សំរងស៊ីនិងគណៈបកខ្ញុំមិនចាំឈ្មោះទេរបស់លោកម្នាក់ដែលខ្ញុំក៏មិនសូវចាំដែរដែលនឹងមានឈ្មោះនៅពេលបន្តិចទៀតនេះពេលហ្នឹងគឺមានដែលយើងហៅថាបាទសូមបន្តទៅទៀតបើសំទោសបច្ចេកទេសពីព្រោះបន្ទប់ដែលខ្ញុំជួលនេះមាន Wi-Fi ខ្សោយបន្តិចដាច់ទីដាច់មិនថាយើងមានលទ្ធភាពប៉ុណាធ្វើប៉ុណ្ណឹងគឺសូមចាក់សម្បត្តិបន្តទៅទៀតទី1នៅឆ្នាំ1997ហេតុអ្វីបានជាបន្តពីរដ្ឋប្រហារព្រៀមមកលោកសំរងស៊ីបានសុកចិត្តព្រមចូលទៅភ្នំពេញដើម្បីចរចាតាមការស្នើសុំរបស់លោកហ៊ុនសែនទោះបីមានការជំទាស់របស់មេគណៈបកទាំង3គឺលោករណរិទ្ធលោកតាសឿនសាននិងលោកប៊ូហែលយ៉ាងណាក៏ដោយបានដើម្បីបន្តពីលើកមុនមកគឺថាក្រោយដែលមានយើងហៅថារដ្ឋប្រហារឆ្នាំ1997ហ្នឹងគណៈបក4ដែលមានហ៊ុនសំពេចគណៈបកលតាសឿនសានគណៈបកសំរងស៊ីនិងគណៈបកខ្មែរប្រជាក្រិតបានបង្កើតក្រុមមួយដែលហៅថាសម្ព័ន្ធអ្នកប្រជាធិបតេយ្យហើយក្រុមនេះបានមិនថាបានទទួលលុយទេគឺបានត្រូវទទួលការជួយគ្រប់គ្រងពី NDI ដែលបានរៀបចំលុយទឹកលុយចំនួន7លានដុល្លារជួយក្រុមសម្ព័ន្ធអ្នកប្រជាធិបតេយ្យហើយខ្ញុំសូមបញ្ជាក់ថាគឺលុយ7លានដុល្លារនេះហើយដែលលោកកឹមសុខាគាត់បានទៅសុំមកបើកទៅជាអង្គការសិទ្ធិមនុស្សរបស់គាត់បាទសូមជួយស្ដាប់តទៅទៀតហើយជាពិសេសក្រោយដែលបានសន្យាថានឹងសម្រេចរួមគ្នាទៅធ្វើសកម្មភាពអ្វីមួយនោះធ្វើបែបនេះលោកសំរងស៊ីមិនបានគោរពនូវពាក្យសម្ដីរបស់លោកឡើយការមិនគោរពពាក្យសម្ដីនេះខ្ញុំសូមរំលឹកម្ដងទៀតចុះបាទថាកាលពីឆ្នាំ2008លោកកឹមសុខាបានប្រាប់ខ្ញុំនៅឡុងបិចថាលោកសំរងស៊ីពេលដែលចូលសភាពី2018ហ្នឹងពីល្ងាចគាត់និយាយថាយើងនឹងមិនចូលរដ្ឋសភាហើយបើចូលយ៉ាងម៉េចត្រូវពិគ្រោះគ្នាប្រហែលម៉ោងក្រោយមកលោកសំរងស៊ីទូរស័ព្ទទៅលោកកឹមសុខាវិញថាស្អែកឡើងចូលរដ្ឋសភា
នេះជាការមួយដែលខ្ញុំសូមរំលឹកថាភាពមិនស្មោះត្រង់របស់លោកសំរងស៊ីជាមួយដៃគូនយោបាយហើយមកទល់ថ្ងៃនេះខ្ញុំជឿជាក់ថាមានបងប្អូនមួយចំនួនតូចដែលបានដឹងរឿងនេះដោយសារបងប្អូនមួយចំនួនទៅតែនឹងតាមដាននយោបាយប្រទេសកម្ពុជាក្រោយពីឆ្នាំ2013សូមជាស្ដាប់តទៀតទី2ហើយដើម្បីបានជាគាត់សុខចិត្តដកពាក្យបណ្ដឹងប្តឹងលោកហ៊ុនសែនពីតុលាការទីក្រុងញូវយ៉ករឿងពាក្យបណ្ដឹងនេះគឺនៅពេលដែលមានការគប់ក្របបែកនៅរដ្ឋសភាហើយពេលនោះមានជនជាតិអាមេរិកកាំងម្នាក់ឈ្មោះខ្ញុំមិនចាំរອບនីខ្ញុំផ្សេងដូចចឹងបាទក៏មានត្រូវរបួសដែរហើយទាំងពីរអ្នកនេះក៏បានប្តឹងទៅតុលាការទីក្រុងញូវយ៉កអំពីការគប់ក្របបែកនេះហើយលោកអាមេរិកកាំងនឹងដល់ក្រោយមកដល់គាត់មានជំងឺហើយប្រហែលជាបានទទួលលុយពីហ៊ុនសែនឬតាមខ្ញុំដឹងគេប្រាប់ថាបានកន្លះលានដុល្លារក៏គាត់ដកពាក្យបណ្ដឹងទៅបើហើយក៏គាត់ក្រោយមកក៏គាត់កើតកង្សែស្លាប់ទៅចុះលោកសំរងស៊ីដែលសុខចិត្តដកពាក្យបណ្ដឹងដោយរ៉ាប់នីខ្ញុំសុំខ្ញុំចាំឈ្មោះកទុយតើសួរថាដកក្រាន់តែដើម្បីសងសឹកមិនមែនសោះទេចង់ត្រឡប់ចូលទៅស្រុកខ្មែរវិញខ្ញុំជឿថាអត់មែនទេគឺប្រហែលជាមានដោយលោកប្រធានាសុលៃស្រីគាត់ថាមានស៊ីសុខបាទគឺមានរឿងលុយកាក់បាទសូមជឿស្ដាប់តទៀតជាធ្នូនឹងការចូលស្រុកវិញដូចនេះមិនត្រឹមតែដកពាក្យបណ្ដឹងនោះទេតែថែមទាំងសំទុះនឹងជួយពោដល់លោកហ៊ុនសែនជាថាជាសាធារណៈថែមទៀតផងទី3ហេតុអ្វីបានជាដោយសារការខណ្ឌគំគួននឹងលោករណរិទ្ធលោកសំរងស៊ីសុខចិត្តជាមួយហ៊ុនសែនកែប្រែច្បាប់ពី2/3មក50/1ទៅវិញរឿងនេះខ្ញុំមិនទទួលយកស្រោប 100% ទេមិនមែនដោយសារក្រន្តតែកំហឹងពីរឿងកាលឆ្នាំ98ដែលរណរិទ្ធចូលទៅធ្វើយើងហៅថារដ្ឋាភិបាលចម្រុះជាមួយហ៊ុនសែនទេព្រោះថា 50/1 នេះខ្ញុំសូមបើកមុខកញ្ចក់តិចចុះព្រោះមានក្មួយៗខ្លះមិនយល់កាលពីមុនគឺនៅក្នុងរដ្ឋសភាដើម្បីយើងសម្រេចច្បាប់អីមួយគេត្រូវយកចំនួន 2/3 ទៅសម្រេចបាទដល់លោកសំរងស៊ីបានជួយគណៈបកប្រជាជនបដូរយើងហៅថាច្បាប់នឹងពី 2/3 មក 50/1 ហើយគឺ 50/1 នេះហើយដែលជាដាវជ័យរបស់គណៈបកប្រជាជនក្នុងការធ្វើច្បាប់ក្នុងការធ្វើអ្វីអ្វីទាំងអស់បើខ្ញុំនិយាយសឹងនិយាយថាតាំងពីដូចយើងពេលដែលវាចូលរដ្ឋសភាវាអាចធ្វើរដ្ឋាភិបាលបានក៏50/1គឺធ្វើអ្វីអ្វីទាំងអស់ដើម្បីយើងហៅថាคลายប្រទេសយើងឲ្យទៅជាប្រទេសផ្ដាច់ការបានគឺមានន័យថាវាធ្វើច្បាប់ឬក៏វាមិនគោរពច្បាប់វាធ្វើចង់ចាប់ចងអ្នកណាចង់ធ្វើអីនរណាក៏វាអាចធ្វើបានដោយសារ50/1ដូច្នេះបងប្អូនត្រូវយល់ថាលោកសំរងស៊ីបានហុចដងដាវទៅឲ្យសត្រូវហើយយកចុងដាវមកដាក់នៅចុងដើមទ្រូងខ្លួនឯងដែលជាហេតុនាំឲ្យខូចដល់ប្រយោជន៍ជាតិនិងភាពរឹងមាំនៃលទ្ធិប្រជាធិបតេយ្យនេះប្រទេសយើងទី4ក្រោយបោះឆ្នោតឆ្នាំ2013ហើយលោកសំរងស៊ីបានស្បត់ថាមិនចូលសភាទេតែបែរជាចូលទៅវិញ
តែបើសិនជាកលតិសៈតម្រូវឲ្យចូលមានក៏ចូលទៅចោះចំពោះខ្ញុំពិតជាអាចយល់បានដោយហេតុថាពេលនោះអន្តរជាតិគេមិនសូវអើពើគ្រប់គ្រងយើងដូចក្នុងឆ្នាំ2017នេះទេក៏ប៉ុន្តែអ្វីដែលមិនអាចយល់បានគឺថាហេតុអ្វីក៏ព្រមចូលសភាយ៉ាងតក់ក្រហល់ខ្លាំងម្ល៉េះកាលនេះខ្ញុំជឿជាក់ថាមានមតិស្របជាមួយខ្ញុំច្រើនណាស់ថាបើសិនណាជាគណៈបកសង្គ្រោះជាតិមិនចូលសភាទេយ៉ាងយូរបំផុតមួយឆ្នាំគឺហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនត្រូវតែរលំជាដាច់ខាតគឺមិនមែនដោយចូលសភាដោយបង្ខំចិត្តនោះទេតែជាការបាល់សម្រុកចូលដោយស្ម័គ្រចិត្តតែម្ដងទៅវិញហើយតាំងតែខ្ញុំបានដឹងលោកសំរាស៊ីមិនបានពិគ្រោះនឹងលោកគំសុខាសោះឡើយហើយក៏ថែមទាំងបង្កើតឲ្យមានវប្បធម៌សន្តិភាពខ្លាំងខ្លាយថែមទៀតគឺដោះស្រាយតែបញ្ហានយោបាយហើយចំណាយរាជប្រជាគេនៅតែបន្តឈូសនិងដុតផ្ទះសំបែងតទៅទៀតជានិច្ចទី5ហើយតាំងតែពីពេលលោកសំរាស៊ីធ្វើនយោបាយមកខ្ញុំមិនដែលឃើញហើយក៏មិនដែលឮលោកសំរាស៊ីឬគណៈបកប្រឆាំងអំពាវនាវឲ្យបណ្ឌិតឬបញ្ញវន្តខ្មែរដោយលោកកែមលីជាដើមនៅក្នុងឬក្រៅប្រទេសចូលរួមសហការជួយចិត្តម្ដងណាឡើយតែផ្ទុយទៅវិញមានតែលឺថាអ្នកថ្មីដែលចង់ចូលរួមជួយមិនអាចចូលរួមចំណែកបានទេពីព្រោះมันមានកន្លែងទំនេរឡើយព្រោះថាកន្លែងទាំងនោះជាកន្លែងសំខាន់ដែលរក្សាទុកឲ្យតែអ្នកនយោបាយជើងចាស់ចាស់តែប៉ុណ្ណោះចំពោះខ្ញុំយល់ឃើញថាប្រសិនបើក្រុមអ្នកនយោបាយដល់ដែនទៅដែននោះអាចធ្វើការកែប្រែបម្រើសង្គមបានល្អទោះបីចង់ធ្វើជារៀងរហូតក៏មិនដីដែរតែគួរឲ្យសោកស្ដាយណាស់ព្រោះថាភាពជាក់ស្ដែងបង្ហាញឲ្យដឹងថាសង្គមជាតិខ្មែរយើងមិនបានកែប្រែរីចម្រើនអ្វីនោះឡើយដូចជាពេលនេះអញ្ចឹងបើជាធ្វើឲ្យសង្គមធ្លាក់ដល់ចំណុចសូន្យទៅវិញយើងតែងតែនិយាយថាហ៊ុនសែនជាជនបដិការកាន់អំណាចតែគ្នាឯងដដែលដដែលក៏ប៉ុន្តែប្រសិនបើយើងក្រឡេកមកមើលគណៈបកប្រឆាំងវិញតែពិតជាគ្មានចំណុចខ្លះខ្លះដែលស្រដៀងគ្នាទេឬពិតទាំងហើយថាក៏មាននយោបាយមួយចំនួនដែលខំប្រឹងធ្វើការយ៉ាងសកម្មដើម្បីអប់រំប្រជាពលរដ្ឋឲ្យគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែរតែខ្ញុំក៏ជឿថាការដែលមានការគ្រប់គ្រងកាន់តែច្រើនឡើងច្រើនឡើងចំពោះគណៈបកសង្គ្រោះជាតិមួយចំណែកធំក៏ដោយសារតែការស្អប់យ៉ាងខ្លាំងចំពោះរបបដឹកនាំនៃលោកហ៊ុនសែនផងដែរតែប៉ុណ្ណោះទី6នៅពេលចុងក្រោយនេះលោកសំរងស៊ីបានធ្វើកំហុសនយោបាយមួយចំនួនដែលបាននាំឲ្យមានការរំលាយសាខានៅបរទេសចោលទាំងអស់ត្រង់កន្លែងនេះខ្ញុំសូមសារភាពថាខ្ញុំអត់បានដឹងទេដូច្នេះអស់លោកអ្នកដែលស្ដាប់សូមមេត្តាស្រាវជ្រាវមើលតើពិតឬមិនពិតដែលថាសាខារបស់គណៈបកនៅក្រៅនៅបរទេសទាំងអស់ត្រូវរំលាយប៉ុន្តែរឿងនេះវាកើតរឿងចំនួនគ្នាក្រោយពីការបោះឆ្នោតបន្តិចហ្នឹងមកទៅហើយថាវាមានម្ខាងជារបស់ក្រុមខាងនេះម្ខាងជារបស់ក្រុមខាងនោះហើយខ្ញុំក៏ចាប់អារម្មណ៍ដែរដូចជាការដែលលោកសំរាស៊ីទៅ California Long Beach មិនមែនជាក្រុមពួក
សង្គ្រោះជាតិទេដែលទទួលគឺមានក្រុមមួយផ្សេងទៀតដូច្នេះខ្ញុំជឿជាក់ថារឿងនេះជារឿងពិតផ្ទុយពីគណៈបកហ៊ុនសែនដែលខំប្រឹងបង្កើតឲ្យមានឡើងគ្រប់ទីកន្លែងពិតជាគួរឲ្យសោកស្ដាយមែនហើយធ្វើឲ្យអ្នកគ្រប់គ្រងនៅក្រៅស្រុកមានអារម្មណ៍ថាពេលណាត្រូវការគេបង្កើតឡើងពេលណាយល់ថាអស់ប្រយោជន៍ហើយក៏គំនិតចង់ទៅវិញធ្វើឲ្យពេលនេះគ្មានសាខាអ្វីគ្មានសាខាអ្វីពិតប្រាកដឡើយហើយក៏ចង់នាំគ្នាបង្កើតសាជាថ្មីឡើងវិញក្រោយមកទៀតលោកសំរងស៊ីបានធ្វើកំហុសផ្សេងផ្សេងទៀតនាំឲ្យហ៊ុនសែនយុបជាលេះហើយបានគម្រាមចាប់ខ្លួនជាហេតុនាំឲ្យលោកសំរងស៊ីតាំងតម្រេះហើយបង្ខំខ្លួនលាលែងពីតំណែងប្រធានគណៈបកដែលនាំឲ្យមតិមហាជនយល់ថាជាវិរភាពដ៏ធំមួយតែគួរសោកស្ដាយដែលពេលថ្មីថ្មីនេះលោកសំរងស៊ីបានខំចុះហត្ថលេខាក្នុងនាមជាតំណាងរាស្ត្រលើសេចក្តីថ្លែងការណ៍មួយនៃគណៈបក្សសង្គ្រោះជាតិដែលនាំឲ្យមានការមិនយល់ពីមតិមួយចំនួនថាតើដោយសារហេតុអ្វីពីព្រោះលោកសំរងស៊ីគួរតែដឹងហើយថាការធ្វើយ៉ាងនេះនឹងអាចផ្ដល់ជាលេសមួយថ្មីទៀតឲ្យហ៊ុនសែនរំលីគណៈបក្សសង្គ្រោះជាតិដូច្នេះយើងអាចសួរថាតើគាត់ពិតជាចង់បានកិត្តិយសជាតំណាងរាស្ត្រនោះខ្លាំងណាស់ទៅឬហើយប្រសិនបើគាត់គិតថាខ្លួននៅតែជាតំណាងរាស្ត្រមែនតើដោយសារហេតុអ្វីបានជាគាត់ចាំបាច់ត្រូវចុះឈ្មោះធ្វើជាសមាជិកជាថ្មីម្ដងទៀតធ្វើអ្វីបាទឥឡូវនេះខ្ញុំចង់បញ្ជាក់បន្តិចថានៅពេលមួយដែលមានការប្រកាសរបស់គណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានចុះហត្ថលេខានៅក្នុងសេចក្តីប្រកាសនោះដែលដាក់ឈ្មោះគាត់ថាគាត់ជាតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិស្រាប់តែមួយថ្ងៃមុនដែលគណៈបក្សសង្គ្រោះជាតិត្រូវរំលាយលោកទៅពេលនឹងសុំចូលជាសមាជិកគណៈបក្សសង្គ្រោះជាតិហើយក៏មិនមែនជាតំណាងរាស្ត្រឬក៏ជាស្អីក៏ថាគាត់ជាសមាជិកធម្មតានេះវាប្រហែលជាការឆ្កួតវង្វេងរបស់លោកសំរងស៊ីឬក៏ជាការបោកប្រាស់មួយដែលនៅលើគោកដែលយើងទាំងអស់គ្នាត្រូវតែបោកបន្ថែមទៅលើចរិតរបស់លោកសំរងស៊ីដែលបោកប្រាស់សមាជិកហើយនិងប្រជាពលរដ្ឋខ្មែរយើងដូច្នេះដោយសារតែកំហុសនយោបាយមួយចំនួនរបស់លោកសំរងស៊ីខាងលើនេះបានជាមានមនុស្សមួយចំនួនដូចជារូបខ្ញុំបាទនិងលោកប៉ែនវណ្ណូហើយនៅលោកឌីការីជាដើមមានការប្រុងប្រយ័ត្ននិងពិបាកនឹងទុកចិត្តលើលោកសំរងស៊ីឲ្យបាន 100% ទៀតណាស់ទើបបានជាពួកលោកទាំងពីរបានធ្វើសេចក្តីថ្លែងការណ៍ពីថ្ងៃមុននោះដើម្បីសម្ដែងអំពីការព្រួយបារម្ភចំពោះសកម្មភាពរបស់លោកសំរងស៊ីដែលពួកយើងពិបាកយល់ហើយក៏ចង់ជម្រាបដល់មហាជនឲ្យបានជាជាតំណាងម្យ៉ាងទៀតចំពោះខ្ញុំបាទតល់ខ្ញុំបានមិនយល់សោះឡើយថាហេតុអ្វីក៏លោកសំរងស៊ីហ៊ានប្រកាសម្ដងហើយម្ដងទៀតថាលោកហ៊ុនសែនមិនហ៊ានរំលឹកគណៈបក្សសង្គ្រោះជាតិទេកាលនេះខ្ញុំជឿថាយើងទាំងអស់គ្នាចង់ចាំពេលដែលលោកសំរងស៊ីទៅអ៊ីតាលីបាទគាត់នៅតែនិយាយថាហ៊ុនសែនមិនហ៊ានរំលាយគណៈបក្សសង្គ្រោះជាតិវាហាក់ដូចជាយើងហៅថាទស្សនៈវិស័យរបស់លោកសំរងស៊ីនឹង
មើងងឹតងងល់បាទមើលមិនឃើញបាទខ្ញុំមិនមែនថាខ្ញុំមានទស្សនវិស័យល្អទេប៉ុន្តែគ្រាន់ថាពេលដែលហ៊ុនសែនវានិយាយថារឿងអីវាមិនរំលាយគណៈបកសង្គ្រោះជាតិបើវាមិនបើវាមិនរំលាយវាមិនមែនចាប់លោកកឹមសុខាទេត្រង់នេះខ្ញុំថាវាគ្រប់គ្រាន់ដែលថាអស់លោកដែលជាអ្នកនយោបាយនឹងត្រូវជឿថាគណៈបកសង្គ្រោះជាតិត្រូវរលាយសូមជួយស្ដាប់តទៀតតែពេលនេះតុលាការពួកមេចៅបានរំលាយបាត់ទៅហើយនោះការប្រកាសរឿងដែលមិនដឹងច្បាស់គឺជាកំហុសដ៏ធំមួយហើយក៏អាចនាំឲ្យបាត់បង់ការជឿទុកចិត្តផងដែរហើយគាត់ក៏បានអំពាវនាវឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិរត់ភៀសខ្លួនមកក្រៅប្រទេសបើរងសម្ពាធខ្លាំងពេកចំពោះខ្ញុំខ្ញុំយល់ឃើញថានេះវាជាកំហុសនយោបាយមួយទៀតដែរតែហេតុថាធ្វើបែបនេះក៏ហាក់ដូចជាជួយលើកទឹកចិត្តឲ្យពួកហ៊ុនសែនកាន់តែចង់គម្រាមឬព្យាបាលថែមទៀតហើយក៏ដូចបំបាក់ស្មារតីតស៊ូនៃគុណខ្មែរខ្លះខ្លះដែរហើយប្រសិនបើទោះជាលោកសំរងស៊ីមិនប្រកាសក៏ដោយក៏ពួកអ្នករងគ្រោះដឹងហើយថាគួរធ្វើយ៉ាងណាដែរតែផ្ទុយទៅវិញលោកសំរងស៊ីគួរតែជួយលើកកម្លាំងចិត្តគុណខ្មែរឲ្យតស៊ូដល់ដំណាក់កាលចុងក្រោយសិនមុននឹងរត់គេចខ្លួនបើហេតុថាការចង់ផ្លាស់ប្ដូរសង្គមមួយពីរបបផ្ដាច់ការក៏អាចប្រៀបបាននឹងការធ្វើសង្គ្រាមមួយដែរទោះបីជាយើងមិនចង់ធ្វើក៏ដោយហើយបើយើងចង់តែនៅអង្វរជនផ្ដាច់ការជារៀងរហូតនោះប្រហែលជាគ្មានសង្ឃឹមឡើយខ្ញុំនិយាយបែបនេះមិនមែនចង់ឲ្យគុណខ្មែរណាម្នាក់ត្រូវរងគ្រោះឬបាត់បង់ជីវិតនោះទេក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យគុណខ្មែរហ៊ានងើបឡើងទាមទារសិទ្ធិសេរីភាពខ្លួនដោយស្របទៅតាមលទ្ធិប្រជាធិបតេយ្យស្របនឹងច្បាប់ជាតិហើយច្បាប់អន្តរជាតិហើយមិនត្រូវខ្វល់ខ្វាយពួកផ្ដាច់ការពេកទេដោយសារប្រជារាស្ត្រខ្មែរមិនមែនជាប្រជារាស្ត្រកំសាកខ្លាចស្លាប់ដោយមេដឹកនាំមួយចំនួននោះទេហើយជាពិសេសនៅពេលនេះអន្តរជាតិមិននៅប្រងើយកន្តើយនោះឡើយដូច្នេះហ៊ុនសែនមិនអាចធ្វើអ្វីឲ្យជ្រុលហួសពេកនោះឡើយពីព្រោះលោកហ៊ុនសែននិងក្រុមបរិវារមិនខ្លាំងជាងពិភពលោកទាំងមូលនោះឡើយនៅទីបញ្ចប់នេះខ្ញុំបាទសូមជម្រាបដល់ទឹកចិត្តស្មោះត្រង់ផងថាចំពោះខ្ញុំមិនថាលោកសំរងស៊ីឬលោកកឹមសុខាឬជនណាម្នាក់ផ្សេងទៀតទេឲ្យតែមានចិត្តចង់ជួយជាតិយើងពិតប្រាកដខ្ញុំសូមគាំទ្រឲ្យគាត់ធ្វើជាប្រមុខរដ្ឋដ៏ល្អជានិច្ចក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់ឲ្យបរតខ្មែរដឹងច្បាស់ថាអ្វីជាការពិតហើយប្រងព្រឹត្តស្មារតីជ្រើសរើសបុគ្គលម្នាក់ជាអ្នកដឹកនាំឲ្យបានល្អដើម្បីកុំឲ្យចិត្តយើងត្រូវរងវិបត្តិផ្សេងៗតទៅទៀតមិនឈប់ឈរតែប៉ុណ្ណោះសេចក្តីគួរពំគួរសូមប្រដិជ្ជគុណអស់លោកបងប្អូនជនរួមជាតិទាំងអស់មេត្តាខន្តីអភ័យទោសដល់ខ្ញុំប្រកាសណាខ្ញុំបាទខ្លះខ្លះផងសូមអរគុណនិងសូមអរគុណទុកជាមុនទីក្រុងប៉ារីថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2017ដោយបេះដូងស្នេហាជាតិយ៉ាងស្មោះត្រង់អំពីខ្ញុំបាទខុនសេរីបាទ
ដើម្បីយើងមានតម្លៃសម្បត្តិនេះខ្ញុំសូមជូនយោបល់ថាលោកខុនសេរីមិនគ្មានបំណងអ្វីនឹងធ្វើការបន្តបង្អាប់ថាដឹកនាំគណៈបក្សសង្គ្រោះជាតិឬក៏លោកសំដងស៊ីទេប៉ុន្តែលោកចង់ឲ្យយើងទាំងអស់គ្នាចាប់ផ្ដើមចាប់អារម្មណ៍តាមដានសកម្មភាពនៃថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនិងលោកសំរងស៊ីដែលមកទល់ថ្ងៃនេះយើងមិនទាន់ដឹងថាគាត់លោកមានឋានៈជាអ្វីនៅក្នុងគណៈបក្សនោះទេគឺជាសមាជិកធម្មតាក៏ប៉ុន្តែហាក់ដូចជាឃើញថាគាត់នឹងគឺជាប្រធានគណៈបក្សជំនួសលោកកឹមសុខារួចទៅហើយសូមចេញស្ដាប់សម្បត្តិមួយទៀតបាទខ្ញុំក៏បានទទួលលិខិតចំហមួយច្បាប់ទៀតពីលោកដែលមានសមត្ថនាមថា My life my nation ជីវិតខ្ញុំជាតិរបស់ខ្ញុំដោយថាស្រាបៀរខ្ញុំប្រទេសខ្ញុំអីចឹងណាឬលោកមានឈ្មោះថាលឿងប៊ុនណាស្អីស្អីហ្នឹងជាសម្បត្តិខ្លីៗមានសេចក្តីដូចនេះបាទជួនជពោះលោកសានសវិតជាទីគោរពយើងខ្ញុំជាក្រុមគ្រួសារខ្មែរមួយចំនួននៅជាក្រុងប៉ារីស្រុកបារាំងសូមជម្រាបសួរមកលោកដោយគោរពពីចម្ងាយដែលភ្ជាប់មកជាមួយនៅសំណូមពរបើសិនជាលោកមិនយល់តោះទេសូមលោកមេត្តាអានលិខិតរបស់យើងខ្ញុំផ្សាយតាមវិទ្យុរបស់លោកដែលមានជាអាចដូចតទៅនេះហេតុអ្វីខ្មែរយើងមានខួរក្បាលមួយនឹងគេដែរតែមិនព្រមយកមកប្រើក្នុងការពិចារណាខ្លះផងចាំតែគេបើកបង្ហាញទៅយល់ហើយខ្លះទៀតសូម្បីមានគេបើកបង្ហាញទៅហើយក៏នៅតែមិនទាន់យល់ទៀតកន្លែងនេះខ្ញុំសូមឆ្លើយថាមិនមែនអញ្ចឹងទេការដែលយើងបើកបង្ហាញចំពោះពួកយើងហៅថាប្រកបមកនោះគេថាយើងនឹងទៅជាយើងហៅថាអ្នកបំបែកបំបាក់ឬក៏ជាចារកម្មរបស់យួនទៅវិញបាទខ្ញុំសូមលោកដែលម្ចាស់សម្បត្តិនឹងឲ្យយល់បាទដូច្នេះការដែលចង់បញ្យលអ្នកប្រកបមុខខ្ញុំថាជាការខាតពេលវេលាបាទយើងត្រូវបញ្យលខ្ញុំប្រើពាក្យថាអ្នកដែលផ្កាពោះបាទប្រពន្ធអ្នកប្រកបមុខវាមើលឃើញតែដីមានបានក្លេកមើលឃើញអីបាទដល់អ្នកដែលផ្កាពោះយើងអាចដាក់រូបអីទៅមើលឃើញឬក៏មានឃើញមេឃឃើញពពកអីទៅអ្នកនោះអាចមានកម្រិតគិតកន្លែងនេះខ្ញុំសង្ឃឹមជម្រាបថាអ្នកដែលប្រកបមុខនោះមាន2ប្រភេទមួយប្រភេទគឺអ្នកដែលធ្វើជាប្រកបមុខគឺមានន័យថាអ្នកដែលបានគ្រប់គ្រងគណៈបកសំរងស៊ីក្តីគណៈបកសិទ្ធិមនុស្សក្តីតាំងពីអើយមកហើយដែលមានបំណងចង់បានខ្ញុំហៅថាលៀបសក្ការៈផលប្រយោជន៍ឧទាហរណ៍ដូចជាថាមានការត្រៀមខ្លួននឹងចុះទៅស្រុកខ្មែរក្នុងកបោះឆ្នោត2018នេះធ្វើជាអ្វីអ្វីមួយបាទនឹងអ្នកប្រកបមុខរបៀបនោះហើយអ្នកប្រកបមុខរបៀបមួយទៀតខ្ញុំសូមមិនធ្វើការមាក់ងាយទេគឺអ្នកដែលមិនមានការពិចារណាបាទហើយក៏គិតថានៅក្នុងប្រទេសយើងនិយាយថាទូទាំងប្រទេសហ្នឹងគឺមានតែមនុស្សម្នាក់ទេដែលជាអ្នកស្នេហាជាតិអ្នកដតីហ្នឹងគឺមិនអាចស្នេហាជាតិដោយលោកសំរងស៊ីសូមចេញស្ដាប់បន្តទៀតចេះតែយកហេតុផលរបស់អ្នកបោកមកធ្វើទៅតាមនយោបាយរបស់គេបោកនោះជាពិសេសគឺក្រុមប្រកបមុខនេះឯងយើងខ្ញុំនិយាយនេះក្នុងនាមជាក្រុមមួយ
តែមានការឈឺឆ្អាលពីបញ្ហារបស់ជាតិយើងដែរព្រោះកាលពីបកគលសំរាសីនេះចេញមកធ្វើនយោបាយមុនដំបូងគឺគណៈបកជាតិខ្មែរខ្ញុំសូមបញ្ជាក់កន្លែងបន្តិចគឺថាពីដំបូងអើយលោកសំរាសីបើកឈ្មោះថាគណៈបកជាតិខ្មែរដល់ក្រោយមកទៀតមានចំនួនផ្ទៃក្នុងមើលខ្ញុំដូចជាមិនចាំឈ្មោះទេដូចជាលោកខៀវរដាហើយទាំងអស់គ្នានឹងសិតតែជាអ្នកដែលទៅពិសុបរាំងហើយជាអ្នកបានចាប់ដៃគ្នាថានឹងចូលទៅស្រុកខ្មែរដើម្បីយើងប្រើពាក្យថាបំរើខ្មែរហើយដល់ពេលនេះទៅបានជាមានរឿងចំនួនគ្នារឿងគណៈបកឈ្មោះជាតិខ្មែរនឹងហើយលោកសំរាំងស៊ីក៏ដាក់ឈ្មោះថាគណៈបករបស់គាត់ឈ្មោះសំរាំងស៊ីកន្លែងហ្នឹងមានការអស់សំណើចខ្ញុំសូមនិយាយចឹងបាទគាត់ថាចោះឈ្មោះដតីទៀតបាទគណៈបកស្រូវគណៈបកចាបមិនក៏លោកមិនដាក់បាទលោកដាក់ឈ្មោះលោកព្រោះការដែលដាក់ឈ្មោះខ្លួនឯងចឹងឈ្មោះគណៈបកខ្លួនឯងនេះវាជារឿងមិនសូវកើតមានឡើងទេមិនមែននៅស្រុកខ្មែរគឺនៅទូទាំងពិភពលោកតែម្ដងមិនឆ្នេះការបង្ហាញថាគាត់ដាក់ឈ្មោះខ្លួនគាត់ហ្នឹងគឺតែគាត់ជាមនុស្សប្រភេទណាសូមជាស្ដាប់តទៀតពួកយើងក៏ខំជួយសំរាសីដែរមានសពលោកអ៊ីនតាដេជាកូនលោកអ៊ីនសកានអតីតមេខ្មែរក្រហមម្នាក់នៅប៉ារីសដែលកាត់បានវិលត្រឡប់ទៅស្លាប់នៅស្រុកខ្មែរវិញនាពេលដែលខ្មែរក្រហមចូលភ្នំពេញនៅឆ្នាំ1975សពលោកអ៊ីនតាដេជាអ្នកជួយជ្រោមជ្រែងឲ្យសំរាសីតែដល់យើងបានទៅជិតបកគលនោះតើយើងយល់ឃើញថាសំរាសីនេះក៏ជាវីរៈជនភូតភោបោកប្រាស់មួយនឹងគេដែរតើតាំងពីពេលនោះមកពួកយើងក៏ឈប់រវីរវល់នឹងគណបកជាតិខ្មែរនោះទៅឆ្លៀតក្នុងឱកាសនេះយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនឹងសូមគាំទ្រទាំងស្រុងចំពោះលិខិតរបស់លោករីសាហើយនឹងលោកយុនសរុនដែលបានផ្ញើមកជូនលោកសានសវិតឲ្យអានបកស្រាយបញ្ហាពីសន្តានចិត្តដ៏ខ្មៅក៏ខ្វក់ឥតព្រំដែនរបស់មនុស្សខូចដោយសំរាសីនេះឲ្យជនជាតិខ្មែរយើងបានដឹងបានឮទាំងអស់គ្នាជាទីបញ្ចប់សូមលោកសានសវិតមេត្តាទទួលយកនូវសេចក្តីគោរពប្រាប់អានស្មោះអស់ពីដួងចិត្តពីយើងខ្ញុំសូមអរគុណទុកជាមុនប៉ារីថ្ងៃ17វិច្ឆិកា2017អរលោកនេះខ្ញុំកាន់តែសូមបញ្ជាក់បន្ថែមទៀតថាអស់លោកដែលបានសរសេរសម្បត្តិពីអ្នកខាងលើនេះខ្ញុំជឿថាលោកគ្មានបំណងអាក្រក់ដើម្បីឲ្យមានការប៉ះពាល់ដល់សាមគ្គីភាពរវាងខ្មែរនិងខ្មែរយើងទេផ្ទុយទៅវិញខ្ញុំជឿជាក់ថាលោកធ្វើឲ្យយើងមានការចាប់អារម្មណ៍ចាប់អារម្មណ៍ទៅលើអ្វីទៅលើសកម្មភាពរបស់លោកសំរាំងស៊ីនេះជាសម្បត្តិមួយទៀតគឺជាសម្បត្តិខ្ញុំបានដាក់ពីមុនរួចមកហើយក៏ប៉ុន្តែខ្ញុំសូមឲ្យលោកមេត្តាស្ដាប់បន្តទៀតខ្ញុំជឿសម្បត្តិនេះមានអត្ថន័យល្អណាស់មានពីអវសានកម្ពុជាដោយស្នាដៃជនក្បត់ជាតិសំរាំងស៊ីចិត្តមកដល់ហើយជាបឋមយើងខ្ញុំសូមអភ័យទោសពីសំណាក់ជនរមជាតិដោយសម្ដីទុតិធនិយមគួរឲ្យតក់ស្លុតរបស់យើងខ្ញុំមុននឹងជេរីស្ដីបន្ទោសដល់យើងខ្ញុំសូមបងប្អូនស្ដាប់ការវិភាគយើងខ្ញុំដូចខាងក្រោមនេះជាមុនសិនកត្តាដែលនាំឲ្យយើងខ្ញុំមានពលពាក្យខ្លាំងខ្លាំងនឹងធ្ងន់ធ្ងន់យ៉ាងនេះមានដូចតទៅតាមប្រភពអ្នកគួរឲ្យជឿបានលោកសំរាំងស៊ីកំពុងលួចចរចាជាសម្ងាត់ជាមួយបកប្រជាជនដើម្បីវិលចូលប្រ
រឿងនេះបើយើងត្រឡប់ទៅសម្បត្តិបងប្រុសលោកសំរងស៊ីក៏លោកបានលើកឡើងច្រើនដងដែលលោកថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមិនត្រូវចរចាមិនត្រូវសន្តិនិកមិនត្រូវសិស័យនោះវាអាចយើងថាអាចចុះបងប្រុសលោកសំរងស៊ីក៏បានមានលឺពាក្យចចាមអារាមដូចសម្បត្តិនេះដែរបានជួសស្រុកវិញមែននោះយើងមិនដឹងថារងស៊ីទទួលយកលក្ខខណ្ឌយ៉ាងណាខ្លះពីបកប្រជាជនព្រោះយើងស្គាល់រងស៊ីនឹងភេរជាកាត់ដល់ពោះវិញអ្នកទាំងពីរគិតថាពីប្រាក់និងបុណ្យស័ក្តិទោះលក្ខខណ្ឌអ្វីក៏រងស៊ីទទួលដែររហូតដល់លក់ជាតិក៏ហ៊ានដែរម្យ៉ាងទៀតសម្តេចហ៊ុនសែនដែលបានប្រកាសជាច្រើនដងថាបើលោកចុះហត្ថលេខាលើកលែងតោឲ្យលោកសំរងស៊ីម្ដងនេះសម្តេចនឹងកាត់ដៃចោលអានេះមកសម្តេចហ៊ុនសែនលើកលែងតោយើងមិនដឹងថាសម្តេចដាក់លក្ខខណ្ឌអ្វីខ្លះលើលោករងស៊ីតែយើងអាចយល់បានថាលក្ខខណ្ឌនោះប្រកបជាធ្ងន់ធ្ងរដែលអ្នកមានមនសិការជាតិមិនអាចទទួលយកបានឡើយយើងធ្វើសំណូមពរដល់សម្តេចឲ្យទុករងស៊ីនៅក្រៅប្រទេសដើម្បីកុំឲ្យសម្តេចពិការដៃទៀតពិការតែមួយនោះក៏វាច្រើនណាស់ទៅហើយយើងនិយាយតាំងពីដើមទីថាលោកហ៊ុនសែនទុកឲ្យរងស៊ីនៅក្រៅនគរហើយគេគិតទុកជាមុនថាថ្ងៃណាមួយបកប្រជាជនត្រូវការរងស៊ីឲ្យចូលស្រុកជាធ្នូនិងលក្ខខណ្ឌអ្វីមួយដែលបកប្រជាជនចង់បានសូមរំលឹកថាបើលោកហ៊ុនសែនចង់ចាប់លោករងស៊ីមែនទេនោះកាត់ក្រាន់តែពន្យាពេលប្រកាសចាប់រងស៊ីមួយថ្ងៃដោយរងចាំរងស៊ីមកពីធ្វើទស្សនកិច្ចនៅកូរ៉េវិញសម្តេចអាចចាប់រងស៊ីបានដោយចាប់លោកកឹមសុខាអញ្ចឹងឆាឡាខោនដើរតួដែលលោកហ៊ុនសែននិងរងស៊ីសម្តេចបានល្អណាអ្នកទស្សនាពុំដឹងល្បែងនៅក្រៅឆាកនេះទេរងស៊ីជួយស្រុកពេលនេះគោលដៅគឺដឹកនាំសង្គ្រោះជាតិជាប្រធានជំនួសកឹមសុខាដែលយើងហ៊ាននិយាយថាតុលាការនឹងកាត់ឲ្យលោកសុខាចាប់ទោសជាជនក្បត់ជាតិតែគ្មានការសង្ស័យអ្វីឡើយដោយប្រសាសន៍លោកបណ្ឌិតឡៅមង្ហាយថាតុលាការធ្វើម្ដេចហ៊ានឲ្យលោកសុខារួចខ្លួនទោះយល់ថាលោកសុខាមិនមានកំហុសក៏ដោយចុះព្រោះនាំឲ្យលោកហ៊ុនសែនអាម៉ាស់មុខខូចកិត្តិយសដែលចាប់លោកសុខាទាំងកណ្ដាលអាត្រៀតហើយលើថាគ្មានតិការពីតុលាការផងទោះបីសង្គ្រោះជាតិឆ្នេះឆ្នោតឆ្នាំ2018ក៏រងស៊ីតាមតាមបន្ទិននយោបាយដែលបកប្រជាជនបានគូសទុកឲ្យគឺបំរើយួនហាណូយដោយបកប្រជាជនបានអនុវត្តមកតាំងពីឆ្នាំ1979នេះហើយដែលជាសម្រែកភ័យតក់ស្លុតស្ទើរបាត់ប្រលឹងថាកម្ពុជាជិតដល់ទីអវសានហើយសូមបងប្អូនជួយពិចារណានិងជួយរកវិធីដោះស្រាយផងព្រោះយើងខ្ញុំដូចជាសិញគំនិតពុំតាន់តឹងចេញច្រកណាទេហើយដើម្បីរងស៊ីវេប្រហារលោកម៉ៅមនីវ័នថាជាជនក្បត់ព្រោះកាត់ខ្លាចលោកម៉ៅមនីវ័នឡើងដឹកនាំសង្គ្រោះជាតិជំនួសគាត់បើម៉ៅមនីវ័នជាមេបាក់លោករងស៊ីនឹងតាមបំផ្លាញសង្គ្រោះជាតិតលទៅចាញ់ឆ្នោតព្រោះបើកាត់អំពាវនាវឲ្យអ្នកគ្រប់គ្រងកុំឲ្យបោះឆ្នោតជូនសង្គ្រោះជាតិប្រកាសជាសង្គ្រោះជាតិបាត់សម្លេងមិនតិចជាង10ទៅ 20% ទេសង្ខេបទៅបកលសំរាសីជាមនុស្សចងរៃជាជនក្បត់ជាតិចុងក្រោយដែលបំផ្លាញកម្ពុជាទាំងមូលយួនលេបានសកម្មជនគ្រប់គ្រងរាំងស៊ីសូមកុំងប់ងល់នឹងបកលរាំងស៊ីនឹងខ្លាំងពេក
ជនរួមជាតិភាគច្រើនបន្តអ្នកកាន់អំណាចថាជាអ្នកបំបាយបំបាសង្គ្រោះជាតិដើម្បីយកជ័យជំនះក្នុងការបោះឆ្នោតឆ្នាំ2018អ្នកពលបែបនេះប្រគេមិនចូលចិត្តរិះគន់និងចាប់កំហុសខ្លួនឯងឡើយយើងអាចវិនិច្ឆ័យឃើញកំហុសសង្គ្រោះជាតិមានច្រើនរាប់មិនអស់ដំបូងឡើយមង្គលការសង្គ្រោះជាតិរវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សធ្វើឡើងទាំងបង្ខំចិត្តឥតស្រឡាញ់គ្នាហើយក្រោយរៀបការក៏នៅតែមានស្មោះនឹងគ្នាជារៀងរហូតព្រមម្នាក់ៗខំការពារផលប្រយោជន៍ផ្ទាល់ខ្លួនកំហុសធំចុងក្រោយគឺលោកកឹមសុខាមានព្រមលៀនលែងដោយលោកញឹកបុត្រឆៃឬលោកសួនសេរីរដ្ឋាដើម្បីការពារគណៈបករបស់គេអក្រក់លើសនេះទៀតមន្ត្រីសង្គ្រោះជាតិសិតតែពលថាសុកចិត្តឲ្យរលាយគណៈបកចុះយើងអត់យល់ថាតើគេអាងអ្វីទៅពលពាកគេកាងសំដីកោងបញ្ចុះបែបហ្នឹងយើងយល់ថាក្រមប្រើសំដីបែបនេះនៅក្មេងសិក្ដីក្នុងការដឹកនាំមានសំធ្វើជាមេឡើយពួកនេះធ្វើខ្លួនជាអ្នកក្រិនបាលធ្វើខ្លួនជាអ្នកឈ្នះដើម្បីចាញ់នៅទីបញ្ចប់នេះគឺជានយោបាយល្ងង់ខ្លៅខ្វះសិល្បៈសុភាសិតបរាមួយបានចែងថារីរ៉ាភ្យាគីរ៉ាលើតាក់ញីសាយស្រស់ឬសាយសំគឺអ្នកដែលសាយក្រោយគេយើងសង្ស័យថាសម្ដីគេកាលនេះធ្វើតាមបញ្ជាសម្រាប់ស៊ីដែលមានការតាក់ទងជាប្រចាំជាមួយបកប្រជាជនជាចម្លើយរាំងស៊ីតបទៅសំណួររបស់ VOA ក្នុងន័យនេះយើងសន្និដ្ឋានថាលោកសម្រាប់ស៊ីកំពុងរៀបចំខ្លួនវិលត្រឡប់ចូលស្រុកខ្មែរវិញសូមអរគុណពីក្រុមជាងឈីប្រទេសប្រាំងបាទសម្បត្តិទាំងអស់នេះសរុបទៅមកគឺសិតតែជាការដែលធ្វើឲ្យយើងទាំងអស់គ្នាចាប់អារម្មណ៍ទៅលើសកម្មភាពរបស់លោកសំរងស៊ីតាំងតពីលោកចូលប្រឡូកក្នុងនយោបាយដែលហេតុថាមានខ្ញុំសុំថាអស់លោកអ្នកមួយចំនួនដែលទៅតែនឹងតាមដានសកម្មភាពរបស់សំរងស៊ីពីឆ្នាំ2013មិនបានដឹងរឿងដែលកើតមានតាំងតែពីឆ្នាំទសវត្ស1990មកបានទីខ្ញុំលើកយករឿងនេះមកចាក់ជូតទៅទីបញ្ចប់នេះខ្ញុំសូមសម្ដែងការកោតសរសើរចំពោះសមាជិកកោជបដែលទៅពីខាងគណៈបកសង្គ្រោះជាតិ3រូបខ្ញុំចាំឈ្មោះតែពីរទេគឺលោករងឈុនលោកគួយបរឿននិងអ្នកស្រីម្នាក់ទៀតបាទដែលបានលាឈប់តន់ពេលវេលាខ្ញុំប្រើពាក្យថាតន់ពេលវេលាពីកោជបនេះគឺជាខ្ញុំហៅថាកាយវិការជាតិនិយមមួយដែលអ្នកនយោបាយខ្មែរត្រូវតែយកជាគំរូគឺនៅពេលណាដែលយើងមិនពេញចិត្តនឹងខ្ញុំនិយាយហៅថាសកម្មភាពរបស់អង្គភាពឬក៏រដ្ឋាភិបាលដែលយើងមិនយល់ស្របសិទ្ធិរបស់យើងគឺលាឈប់ហើយនៃការលាឈប់របស់លោកសមាជិកកោជបោ3នាក់នេះវាមានខ្ញុំប្រាពាក្យថាឥទ្ធិពលបាទវាឥទ្ធិពលទៅលើការបោះឆ្នោត2018ដែលថាសូម្បីតែនៅក្នុងកោជបនឹងក៏គ្មានសមាជិកនៃគណៈបកសង្គ្រោះជាតិដែរបើសិនជាពេលអស់លោកនឹងនៅវាអាចថាអស់លោកនឹង
គោជោបដែលសម្រេចទៅនឹងក៏វាមានភាកហ៊ុនរបស់គណៈបកសង្គ្រោះជាតិដូច្នេះអ្វីៗដែលខ្ញុំបានជូនមកនេះសូមឲ្យអស់លោកអ្នកទី1ពិចារណាថាតើពិតឬមិនពិតហើយទី2បើយល់ថាជារឿងពិតហើយសូមមេត្តាជួយផ្សព្វផ្សាយដល់មិត្តភ័ក្តិដើម្បីកុំឲ្យយើងមានការផន់ច្រឡំដែលជាគ្រោះថ្នាក់ដល់ប្រទេសជាតិនៅក្នុងឱកាសដែលយើងនិយាយថាជាឱកាសស្លាប់រស់ចុងក្រោយរបស់ជាតិយើងហើយសូមអរគុណសូមជម្រាបលារួមគ្នាก่อสร้างจิตชีวิตใหม่